ជាតិបង្កើក្រហមបច្ចុប្បន្នបាត់ពីសោតនៅលើសេវៀនចំនួន 104 ដងឈ្នះ76 ដងធ្លាប់ដូចគូសន្លប់ 16 ដងចាញ់ 26 ដងនិងស្មើ 3 ដងមកពីក្លឹបប្រដាល់ទួងប្រាសាទហ៊ីនគ្រូបង្ហាត់លោកប្រាសាទហ៊ីន លោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍កម្ពុជាប្រដាល់ដែលមកពីខេត្តបូរីរាំប្រទេសថៃនឹងខាបួនទួនប្រាសាទហ៊ីនបាទទឹកទី 1 ចូលមកដល់ហើយនាំខាបួនមុនការប្រកួតបន្តិចនេះបាទខ្ញុំបាទសួរនាំខាបួនយ៉ាងណាដែរថៃនេះបាទហើយ ឲ្យរឿងសព្វ័នរបស់បងតាប្រគួតវិញបានទេគាត់ថាគាត់ទាំងតាំងចិត្តតែខ្លាចតែធ្វើមានបាទគាត់និយាយពីថាសរិនបងតាបរិរាមគាត់ថាគិតនឹងតាំងចិត្តតែខ្លាចតែធ្វើមានព្រោះសព្វ័នរឿងដែរគាត់និយាយថាអញ្ចឹងឥឡូវចាំមើលទៅមើលព្រោះឡាក៏កលោប៉ុនប៉ុននេះហើយគាត់ចាស់ភាសាហើយអាចជាដល់លំដាប់គ្រូរៀងខ្លួនហើយមានកូនសិស្សរៀងខ្លួនហើយបាទអញ្ចឹងហើយគាត់លបបាក់ខ្ញុំមកពីលើខ្លួនហើយ ចាក់ទៅចាក់មកស្គាល់ចិត្តស្គាល់ខ្លួនខ្ញុំទៅបច្ចេកទេសរៀនរៀនខ្លួនរឿងសព្វ័នចាក់លោកជើងទៅតែអត់បានធាក់ទេបានត្រឹមតែហូបាទសិស្សជនស្មានតែធាក់ហើយអត់វិញក៏ហូហ្នឹងក្បួនក៏ស្រាលស្រាលទៅវិញ ឱកាសចូលឆ្នាំខ្មែរក៏ចិត្តចូលមកដល់ឥឡូវចូលឆ្នាំចិនឆេងម៉េងគឺថាប្រសិទ្ធអង្គរេតមែនតើសម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជាក៏ដូចជាបាទមានខ្សែស្រឡាយចិត្តគង់តែបាទស្វាហាប់មកជើងឆ្វេងរបស់សព្វ័នទៅហើយគង់តែស្វាហាប់ក្នុងការផ្សែងប្រេងនៅជាសម្អាតនៅក្នុងរបស់កុមារនៅក្នុងខ្លួនគឺពោលឲ្យបងប្អូនទាំងអស់ជាពិសេសឥឡូវចូលឆ្នាំចិនមកដល់នេះចេញម៉េងបាទសូមឲ្យបងប្អូនចិនបងប្អូនវៀត
ចូលរួមរសាផ្អាប់រយៈប្របីនៃជាតិយើងនរគ្នាជាមួយនឹងការប្រកួតគុនខ្មែរផងដែរជើងទៅមកជើងមកដល់មិនអាយទៀតអាយយ៉ៃនាំក្រពួនថ្ងៃនេះបើកឆាកមកដាក់ហ៊ុនម៉ាំងម៉ាំងពីរមកជើងធ្ងន់ហើយថែមមកដៃពេញផ្ទៃមុខធ្វើឲ្យសុភ័នអែកង់ថាអ៊ីមគួរវាយស៊ឺស៊ឺសោះមិនទឹកមួយសោះវាយស៊ឺស៊ឺមិនទេក៏សោះមកជើងក្រោមទៅវិញតែត្រូវបាននាំក្រពួនរាប់ជាប់តាតែយ៉ាងណាក៏ជាកីឡាករមួយរូបស្ព័នបាទ ប្រើកណ្ដាប់ដៃរបស់គាត់គឺបានល្អមែនទេតាច់យើងសុភ័នតកងុកទៅក្រោមញ៉ាកណ្ដាលចូលបំបែកយ៉ាមិនដែរមកផ្លែសម្រាប់ដាក់កបួនមកកបានគេហើយថាប្រយ័ត្នតែមែនទេគាត់មកស្ដារដើមមិនថាមកសងសឹកទេថាសងសឹកពាកថាសងសឹកពាកជាធ្ងន់បន្តិចនោះស្ដារដើមស្ដារស្រង់ទេតយោមកវិញចំណុចមួយពីរគាត់មកជើងនាំកបួនថយងុកងុកពិតសារិញចាប់ផ្លែរហោរឿងសុភ័ន បាទតែពេលដែលរឿងសុភ័នអោបក៏មិនហ៊ានអោបឆ្ងាយដែរខ្លាចតាមក្បួនឆក់ឱកាសប្រើជង្គង់បានអញ្ចឹងអោបរត់រុញផាត់ទៅខ្សែរេងតាមរងចប់ទឹកទី1សម្រាប់មួយផ្លែសិនបាទប្រំផងដែរការប្រកួតតាំងពីព្រឹកមកដល់នេះបាទគូអន្តរជាតិ3គូ4គូទាំងគូនេះហើយតែ3គូកន្លងមកគឺកម្ពុជាយើងឈ្នះរហូតបាទ មួយជើងមួយជើងបាទយើងយល់ថាខាងថៃរងគេមិនចង់ចាញ់ខាងខ្មែរក៏មិនចង់ចាញ់តែការប្រកួតត្រូវតែមានចាញ់ឲ្យមានឈ្នះបាទហើយក៏មានឱកាសផ្លាស់ស្នៀតរៀងរៀងខ្លួនព្រោះហាត់ដូចគ្នាបាទយើងទាំងគេគ្មានណាចង់ចាញ់ទេគ្មានណាចង់បាក់មុខទេបាទតែបឹងលើសមត្ថភាពអ្វីដែលសំខាន់ផុតអ្វីដែលនៅលើសមត្ថភាពគឺសំណាងបាទនេះអូយ
ចាមែនតែនរឿងសពនេះកញ្ញាជាទីគោរពនិងជាទីមេត្រីបាទឃើញថាចំនួនលើកទី 3 របស់អ្នកប្រដាល់កណ្ដាប់ដៃភ្លើងជើងរន្ទះនៅតែធ្វើ